សូមទៀនជ្រាបជំរាបលោកអាចារ្យចាប់បកូនកំឡោះតវងស្រាលោកអាចារ្យគិតយ៉ាងណាដែរសូមលោកមានប្រសាសន៍តាមទំលៀមទម្លាប់ស្រុកទីមែនចឹងទេតែខូចតពូចនឹងមួយទេដែលការហើយស្គួតផឹកស្កាពុងការក៏ផឹកបាននិយាយជាងការទៀតចាស់អញ្ចឹងសូមចាក់តែពេញពីតំកល់លើជើងពៀនអុចទៀនមកគូបៀមហ៊ូលុយ 15,000 តែលោកអាចារ្យវៃកទេឬមួយក៏ជើងលេងសូមលោកមានផ្សាស់ទៀតតាមផ្លែកមួយទៀតអាតាកូនប្រុសវាផ្លែកមកមហានៅផ្លែកដែរតាមដែលលោកអាចារ្យធ្លាប់លេងបៀមកនេះអាចារ្យលេងទៀងលេងយូរមានកុយមានរៀងមានផែមានសាមលោកលោកអាចារ្យម្រាច់វៃទេយ៉ាចុះអីគេអញនិយាយជើងការមកវៃអីអញនិយាយដើមម៉ែហេខ្ញុំឲ្យលោកអាចារ្យនឹងអ្នកមហាមកនិយាយជើងការមិនមែនជួលអាចារ្យនឹងអ្នកមហាទាំងពីរអ្នកនេះយកមកនិយាយពីរឿងវៃកទេនឹងជើងលេននោះទេអូឯងអត់មានទៅជាស្ដាប់ផងខ្ញុំស្ដាប់ឮថាលោកអាចារ្យនឹងអ្នកមហាទាំងពីរនេះគេថាមុននឹងនិយាយជើងការមាំទាំងផ្ទឹមនឹងគេសែនព្រេងអូអញ្ចឹងបានន័យថាខ្ញុំស្ដាប់ច្រឡំអញ្ចឹងអឺមកពួកឯងភឹងភឹងអញ្ចឹងទៅបើសិនទេតិចខ្ញុំស្ដាប់ច្រឡំសុំអញ្ជើញលោកអាចារ្យនឹងអ្នកមហាទាំងពីរនេះលោកអើយអញខ្យល់សុកចិត្តចំតិតក្អួតចង់ងាប់បាត់ឲ្យប្រពន្ធអញចោលអញខ្លាចឈឺឲ្យមកពួកអញមឹងនឹងអញ្ចឹងលោកអាចារ្យនឹងអ្នកមហាចាប់ឆាប់ផ្ដាប់ចាប់ដើមចាត់និយាយជើងការចោះមើលវាសិតអីព្រោះថាពេលវាមានតែមួយព្រឹកនោះទេអញដឹងហើយមានអាណាមួយថ្ងៃនឹងមាន7ព្រឹកអាតាមអាងត់ទៅនិយាយបែរអញលូតចេញបាទមកណែមើលឮសូរតែពីរភុះណែមោះជើងញុកទុកចិត្តក្អួតចង្អោចង់លិចអាចដេកនោមអញឲ្យអាណាកោឈឺអើឡមកពួយអញភឹងភឹងយ៉ាងទៅអានេះជាងកោចចាល់ទៀតវាយអញតោះណែអញ្ចឹងលោកអាចារ្យសម្រាប់ថាវាយកទេទៀតណែលឺលឺបបាក់រត់អត់រួចឡើយឯងវាយកទេឡងសងគូដែរទេទៀតសុំលោកមានប្រសាសន៍ទៀតនេះបើគូណាមុងឡងឡងដែរគូរៀងល្អយ៉ាងឡងជាងអាក្រក់យើងមិនឡងនិយាយទៀតចាតែធំកទេវត្តមានគូតដែរឥឡូវចូលដល់ភេទជ្ជៈហ្មងទៅទេណាណាភេទជ្ជៈមានដូចជាយើងប្របាក់នេះទៀតណាខ្ញុំនិយាយញាក់ខើញនិយាយញាក់ខើញស្អីគេអត់មានមើលហាងអត់មើលមើលនៅពីក្រោយមិនហាងចាលះហ៊ានដូចជាសាមបាញ់អិចអូសេនីមុខើអីដល់ណាត់ហ្នឹងហើយនឹងស្រាសហើយនឹងស្រាថ្នាំតើលោកយកមួយណាមុខទុកណាទីក្រោយសុំលោកមេប្រសាដើមដែលលោកមេបាធ្លាប់ផឹកមកលោកវិបាធ្លាប់ផឹកទៀតអញពួកអាស្រាអានឹងថ្លៃថ្លៃតែបើស្រាសស្រាឆ្នាំផ្ដាំមកហើយទៅក៏ផឹកម៉េច
ដាក់ស្រាសទៅអាចរួញកាពះអញ្ចឹងទេឈ្ងួតសួតឆ្វាត់ថ្លើមឆ្វាត់ថ្លើមទៀតរីងប្រមាថលោលោកបានម្រាច់យកណៅទូយ៉ាអឺខ្ញុំថាមែនមែនខ្ញុំថាមែនមែនយេតិចដោយទាំងអញទៀតលោកអាចារ្យនិងអ្នកមហាលោកគួរតែគិតដឹងហើយថាការកូនលោកម្ចាស់មានមុខមានមាត់អញ្ចឹងការកូនគេណាស់ខ្ពងពោះថ្លៃធ្នូការកូនគេអត់មានមុខហេតុអ្វីបានជាលោកអាចារ្យនិងអ្នកមហាជ្រើសរើសយកទឹកថ្នោតជូរទៅវិញហ្នឹងវាអន់វាថោកទាបខ្លាំងពេកលោកអាចារ្យលោកមហាអាណាគេនិយាយណោតជូរណោតជូរវាថោកទាបខ្លាំងពេកអូព្រោះនេះជួរអត្រាកាយអាចជាចេញហ្នឹងតាស្គួតចឹងម្លឹងអស់ទៅគេថាកូនគេនឹងការមកព្រឹកឯងនិយាយជើងការកុំឲ្យយូរអូមិនតាមម៉ែអញទេហ៎ទៅនេះភូមិនេះភូមិវាយអញមើលគោទំរៀបណានេះណាងាប់ទៅគាត់និយាយអីនិយាយនិយាយរឿងស្រាឲ្យនោះវិញអញនេះធ្លាក់ស្នោជូរខ្ទប់គេវាយអត់ខុសទេឥឡូវសុំលោកអាចារ្យនិងអ្នកមហាសុំអញ្ជើញកាត់កាត់ចុះឥឡូវចាំបាយថាបញ្ញាប់ជ័យហងហ្មងណាចងដៃហ្មងទៅអញ្ចឹងចងដៃទៅវាមើលចងដៃខ្ញុំមិនទៅ2000ដែរណាជ័យហងជ័យសួងនឹងអាណាសួរណាអីសួរសួរខ្លួនឯងអញ្ចឹងអាណាបើជ័យហងជ័យសួងសួរយើងអានមកផ្ទឹមបានសេរីសួស្តីមែនដែរណាបាទសក់បាទហ៎អីគេអីគេមិនអត់លឺសួទេហ៎ដឹងសួណាគេហ្នឹងអញឡាយពុកកេះចកណាក៏ជាខាញ់ឈឺយ៉ាងងក់តាចៃហាងចៃសួសួសក់ហាងអត់ដឹងទៅសក់របៀបម៉េចបើយកប្តីច្រវឹងយ៉ាងរោសៀងងាប់រោបើមានហើយយករកតោះបើកនឹងនយអនមកផ្ទឹមបានសេរីសុស្ដីមែនហ្នឹងមែនតែជាបន្តអូណាហាព្រះជ្រៀងបងមួយអាប្រមាថយាអាអាប្រមាថប្រមាថអាមាមកចាំបានអានចេញកូនណាអឺអូកូនឲ្យកូនស្អាតលឹងលឹងមកគួរមកយកពូជនឹងលោកគូងាប់ហើយមកលាក់ដៃណាទៅកូនណាអឺងាប់បាត់
អញដឹងទៅណាទៅណៃអូមែនធំណាស់ផឹកអានេះឈួតទៀតបបអូកូនអើយចាំរៀបការទីពុកណែណែទៅទៅជួលជួយជ្រូកគេមួយមកលោកណែលោកម្ចាស់លោកម្ចាស់យ៉ាម៉េចទៅជួយជួយជ្រូកគេមួយយកជួយជ្រូកមកទៅដាក់កូនលោះมันបាច់ដាក់ជួយជ្រូកទេគឺពីលេចអីឡៅហើយអឺលេចអីមកឯទៀតណាកូនគេដឹងកូនគេគេដឹងកូនគេអូខ្ញុំមករៀបការទេថាមិនអីទេអូដាក់មួយទៀតទៅអូអូអើមែនមកកូនឯងមកពាក់កញ្ចាស់នឹងអូធ្វើបាបកូននោះគឺអីចេះបើមិនមកពីទុកកុំឲ្យវាមកវិញស្ដាយណាអូស្ដាយអានេះគឺរឿងបែកឆ្នាំមិនដឹងថាដើរតស្រែកដើរតរត់ចេះលែងអីហើយតើយ៉ាងម៉េចទៀតលោកអាចារ្យអត់ទេខ្ញុំអត់អីចូលចង់ដៃហ្មងខ្ញុំអត់ហ៊ាននេះខ្លាចស្អីអត់ឃើញវាទាញដាវទេមិញចុះវាលែងទាញហើយលោកអើយងាប់ចំទៅពុនខ្ញុំមកពោះធំអានឯងចូលស៊ីចាំយ៉ាងម៉េចប្រពន្ធលោកអាចារ្យពោះធំហ៎មិនអីទេបើសិនជាលោកអាចារ្យស្លាប់ឲ្យអ្នកមហាចាំទៅអីម៉េចបើមកតាក់ទៅមកអ្នកមហាវិញព្រោះថាដៃគូគ្នាអឺអញ្ចឹងហើយអាស័យគ្នានេះប្រពន្ធបីហ្នឹងប្រពន្ធខ្ញុំចាំបាត់នោះហីណាមកអោនមកកូនអោនមកអឺអឺគាត់តែបែកមុងកូនចាញ់មកព្រឹកអត់អស់ហ្នឹងហាលោកដាក់ក្បាលមកដាក់កកហ្មងអើអាចាស់87គួយអើលោកចាស់ពីគួយអើគួយទាំងអស់គួយណាគួយដឹងគួយណាគួយណាបាទតែខេណាបតាំងខេណាំងជន់ចាយជន់ឆ្នាំងបតាំងខេណាជន់ឆ្កែជន់ឆ្នាបតាំងខេណេសัพបាសัพពេមិនសัพក៏ពេចង់រៀនក៏ពេចង់សាមក៏ពេចង់ផែក៏ពេពីឡើងក៏បានណាត្រូវករេចង់ហាយត្រូវក្រេម៉ាំងសូនយ៉ា20000ដាច់ប៉ាត់ហាព្រេងសំលេងចង់ដៃអើចូលចង់ដៃអើចូលចូលបាទអើក្នុងតែញៀតទឹកមែនទៅចងដៃទៅអឺចងដៃទៅបានគ្រប់គ្រប់គ្នាអាលោកកុំលេចដាក់លក់គួតលើថាអត់ឲ្យច្រើនច្រើនទៅម៉េចអស់នៅណែអស់នៅអើបងប្អូនចូលមកចងដៃនឹងតូនហ៎ម៉ាច់អូសុំមិនម៉ែជួយអោខ្ញុំហងមកហេ
អាចារ្យយ៉ាងម៉េចទៅហើយលោកអាចារ្យសាច់ឈាមអាណាគេមុខទាំងលោកគ្រូហើយទៅនៅឲ្យលឿនហ្នឹងទៅវិញនៅលឿនអត់មានឃើញអត់បើភ្នែកឃើញទេមែនទេឃើញស្អីមកប៉ះមកខ្វាយខោឯងឯងយះយីអស់ហើយលោកអាចារ្យញាប់គូតតាត់អឺហើយអស់នៅអស់ហើយអស់ហើយអង្គើកូនងើបអឺបថោងអង្គើបថោងកូនអឺអូអានោះដេកបាត់ហើយអានេះភ្លេងបថោងទៅចូលក្នុងបន្ទប់ងាប់បាត់មិនអីទេទៅទៅអូលោកគឺតែចោលអញ